ពលរដ្ឋថារថយន្តដឹកលើចំណោះឆ្លងកាត់ស្រុកកំរៀងឯនគរបាលបានត្រឹមតែហុចដៃយកលុយក្រមប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ59ត្រង់ចំណិចភូមិបឹងរៀងឃុំបឹងរៀងស្រុកកំរៀងបានឲ្យដឹងថាស្ទើរតែជាប្រចាំថ្ងៃគេឃើញរថយន្តដឹកទំនិញនិងដឹកអ្នកដំណើរដែលមានកោដៅពីឡែមទៅកាន់ខេត្តបាត់ដំបងនិងភ្នំពេញបានដឹកលើចំណោះគួរឲ្យព្រួយបារម្ភចំណែកសមត្ថកិច្ចដែលដាក់គនត្រូលប្រចាំការនៅចំណិចខាងលើបានត្រឹមតែហុចដៃទីលុយដោយពុំបានចាត់វិធានការឲ្យមានប្រសិទ្ធភាពឡើយតាមសេចក្តីរាយការណ៍ថារថយន្តតាក់ស៊ីខ្លះបានញាត់មនុស្សស្ទើរតែលៀនចេញមកខាងក្រៅចំណែកសមត្ថកិច្ចបានត្រឹមតែឃាត់រថយន្តទាំងនោះឲ្យឈប់រួចក៏ងក់ក្បាលយកលុយដោយពុំមានចំណាត់ការអ្វីឲ្យមើងម៉ាត់នោះឡើយពាក់ព័ន្ធទៅនឹងបញ្ហានេះលោកមានច័ន្ទប្រធានផ្នែកនគរបាលចរាចរណ៍ជើងគោកនៃអធិការដ្ឋាននគរបាលស្រុកកំរៀងដែលដឹកនាំកម្លាំងចុះប្រតិបត្តិការបានឲ្យដឹងថារៀងរាល់ថ្ងៃខាងលោកពិនិត្យមើលរថយន្តបឹកទំនិញលើចំណោះពិនិត្យបានបើកបរនិងឈៀកហើយបើពុំមានបែបបទត្រឹមត្រូវលោកនឹងចាត់ការទៅតាមផ្លូវច្បាប់ចំណែករថយន្តតាក់ស៊ីដឹកមនុស្សលើចំណោះវិញខាងលោកបានត្រឹមតែផាកពិន័យប៉ុណ្ណោះមិនដឹងជាណែនាំយ៉ាងណាទេព្រោះពួកគាត់មិនធ្វើតាមដូច្នេះមានតែបណ្ដោយតាមដំណើរទៅចោះបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងការចាប់ប្រកាន់ថាមន្ត្រីនគរបាលនៅឯស្រុកកំរៀងនៅខេត្តបាត់ដំបងគឺចាំតែហុចដៃយកលុយតែប៉ុណ្ណោះបាទពីការផាកពិន័យនឹងតែប៉ុន្តែយើងតែងប្រើភាសាសាមញ្ញថាហុចដៃយកលុយតែជួនកាលមិនហុចទេគឺគេយកប្រដាក់ឲ្យមកកផៅមកបាទយើងសង្កេតឃើញហើយក៏ប៉ុន្តែយ៉ាងណាក៏ដោយនេះគឺជាសមត្ថកិច្ចរបស់ពួកគាត់នៅក្នុងការគេហៅថាចាប់វិធានការរបន្ទឹងចំពោះបញ្ហាគុណចរាចរណ៍ហើយខាងនគរបាលនៅស្រុកកំរៀងបញ្ជាក់ឲ្យថាបើសិនជារកឃើញថាមានករណីថាខុសទៅនឹងច្បាប់ចរាចរណ៍គឺថាមានការដាក់ពីនៃអត់ទោសទណ្ឌដូចជាករណីកញ្ញាសេងជួយលើកឡើងតពន់ទៅនឹងការដែលរជនតាក់ស៊ីបាទគឺបានផ្ទុកមនុស្សបាទច្រើនបាទច្រើនមែនតើហើយអញ្ចឹងក៏វាអាចបង្កជាបញ្ហាគុណណាស់ឯផ្សេងៗក៏ដូចជាករណីបាទឈៀកបាទត្រួតពិនិត្យតតើរជននោះមានការឈៀកត្រឹមត្រូវមានការត្រួតពិនិត្យបច្ចេកទេសត្រឹមត្រូវអាចថាមានគេហៅថាអាចបើកបរបានដោយមានបញ្ហាអ្វីទេព្រោះថាកណ្ណាបើមានបញ្ហាព្រោះថារជនបញ្ហារជនដែលមានបញ្ហាក៏ជាកត្តាមួយសំខាន់ផងដែរដែលបង្កឲ្យមានបញ្ហាគុណចរាចរណ៍ហើយតែពាន់ទៅនឹងរឿងគុណចរាចរណ៍នេះផងដែរខ្ញុំបាទក៏សូមជំរាបជូនផងដែរថាយើងបញ្ជាក់ជូនជាថ្មីកញ្ញាសិនឈួននៅឆ្នាំ2016បាទដើមឆ្នាំ2016ខាងមុខនេះច្បាប់ចរាចរណ៍ផ្លូវគោកថ្មីគឺចាប់ផ្ដើមអនុវត្តហើយហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាមានការដាក់ទោសទណ្ឌបាទធ្ងន់ធ្ងរជាងមុនច្រើនមែនតើបាទពាក់ព័ន្ធទៅនឹងបញ្ហាគុណចរាចរណ៍ហើយយើងសង្ឃឹមថានឹងមានការធូរស្បើយនឹងមានការគេហៅថាបន្ធំធូរធោបថយទៅបញ្ហាគុណចរាចរណ៍ពោលថាឥឡូវយើងដឹងហើយបញ្ហាគុណចរាចរណ៍គឺជារឿងមួយដែលកង្វល់មែនតើទាំងប្រជាពលរដ្ឋទាំងរាជរដ្ឋាភិបាលបាទយើងសង្ឃឹមថាច្បាប់ថ្មីនឹងមានវិធានការគ្រប់គ្រាន់ដើម្បីឲ្យប្រជាពលរដ្ឋមានការគោរពច្បាប់ឲ្យបានច្រើនកាត់បន្ថយការស្លាប់និងរបួសដោយសារតែបញ្ហាគុណចរាចរណ៍បាទ